វស្រុកចុងក្នុងពេលញញឹមក្តីសង្ឃឹមរលីបាត់មួយពព្រឹកភ្នែកមិននឹកស្មានបងខលមកប្រាប់ថាបាពេលនឹងចុងស្រ័យសួរថាអូនធ្វើអ្វីក៏ត្រឹមតែមិនបានជួបគ្នាប៉ុន្មានថ្ងៃតើមានអ្វីដែលអូនធ្វើឲ្យមានកុំចាំមិនជឿមិនដែរសំបីតែឈ្លូអត់រឿងសោះប្តីក៏បងនិយាយពីនេះឬមួយក៏បងអង្គចិត្តយូរហើយឆ្លើយប្រាប់ផងធុញអូនដឹងពីពេលណាបងក៏មេត្តាប្រាប់អូនឲ្យបានដឹងមុនមិនមែនថាបាយក៏បាយទេសុខសុខខំមកសុំបែកបែបនេះចង់សួរថាបងមានបែដងទេគូនៅតែយល់ដល់អូនដែលស្រឡាញ់បងខ្លាផងគូណាតៃជលដលនដែលស្រលាញ់បង